បាទជម្រាបសួរអស់លោកលោកស្រីយើងជួបគ្នាទៀតហើយនៅក្នុងវគ្គនេះខ្ញុំនឹងបង្ហាញជូនអស់លោកលោកស្រីអំពីវិធីសាស្ត្រដែលយើងអាចយកទៅប្រើប្រាស់ដើម្បីកែសម្រួលកែលម្អទិន្នន័យរបស់យើងបាទតាមធម្មតាទិន្នន័យដែលយើងប្រើប្រាស់នៅក្នុងវិស័យ GIS វាតែងតែមានការប្រែប្រួលរបស់ចាស់អាចប្រែប្រួលបាទដូចជាវត្ថុថ្មីមួយចំនួនបាទវត្ថុខ្លះទៀតបានកើតឡើងថ្មីបាទរបស់ខ្លះទៀតវាប្រែប្រួលដោយសារថាទិន្នន័យដើមវាមិនសូវសុក្រឹតអញ្ចឹងទាមទារឲ្យយើងត្រូវកែប្រែកែសម្រួលទិន្នន័យរបស់យើងជាប្រចាំបាទអញ្ចឹងយើងតែងតែទាមទារឲ្យមានការបាទធ្វើបច្ចុប្បន្នភាពទិន្នន័យបាទឬក៏អាប់ដេតនោះបាទជាទៀងទាត់ដូច្នេះក្នុងវគ្គនេះយើងនឹងសាកល្បងអនុវត្តទាំងអស់គ្នាយើងរៀនធ្វើការកែសម្រួលកែលម្អទិន្នន័យរបស់យើងទាំងអស់គ្នាបាទយើងសូមអស់លោកលោកស្រីបើក QGIS មកបាទក្នុងនេះខ្ញុំនឹងយកទិន្នន័យមួយចំនួនមកបង្ហាញជូនលោកលោកស្រីហើយយើងកែលម្អវាបាទដែលជាឧទាហរណ៍ទេបាទមិនមែនជាការកែលម្អទិន្នន័យជាក់ស្ដែងទេអញ្ចឹងជាបឋមបាទយើងធ្វើការកែលម្អទិន្នន័យពីចំណុចបាទការកែប្រែទិន្នន័យយើងធ្វើទៅបាននោះត្រាណាតែយើងប្រាប់ QGIS ថាយើងនឹងកែប្រែទិន្នន័យបាទយើងប្រាប់វាតាមរយៈការបើក editing mode មក editing mode នេះអស់លោកលោកស្រីអាចចុចលើសញ្ញាខ្មៅដៃនេះនៅលើ toolbar digitizing toolbar នេះបាទបើសិនខ្ញុំទាញវាយកចុះមកក្រោមស្រួលមើលអស់លោកលោកស្រីចុចលើ icon ឬក៏ប៊ូតុងសញ្ញាខ្មៅដៃនេះបាទយើងចុចលើនេះយើងប្រាប់ទៅ QGIS ថាយើងរៀបចំកែប្រែទិន្នន័យបាទហើយចំណែកឯប៊ូតុងដែលមាននៅលើនេះនឹងប្រែប្រួលទៅតាមប្រភេទទិន្នន័យដែលអស់លោកស្រីយកមកប្រើប្រាស់បាទប្រសិនបើខ្ញុំបន្ថែមទិន្នន័យមួយទៀតដែលជាពហុកោណឧទាហរណ៍ទិន្នន័យមួយនេះបាទហើយខ្ញុំសិលេចលើវាយើងនឹងឃើញថាប៊ូតុងនេះមានភាពប្រែប្រួលបាទវាប្រែប្រួលបាទវាផ្លាស់ប្ដូរអញ្ចឹងឧបករណ៍ដែលយើងយកមកប្រើប្រាស់ដើម្បីកែសម្រួលទិន្នន័យរបស់យើងអាស្រ័យទៅលើប្រភេទទិន្នន័យដែលយើងយកមកប្រើប្រាស់បាទអញ្ចឹងប្រសិនបើខ្ញុំដាក់វាជាពហុកោណអស់លោកលោកស្រីឃើញបែបនេះបើខ្ញុំបដូរវាទៅជាចំណុចអស់លោកលោកស្រីឃើញបែបនេះហើយប្រសិនបើខ្ញុំដាក់វាជាប្រភេទបន្ទាត់វិញបាទឧទាហរណ៍ទៅជាប្រភេទបន្ទាត់របៀបនេះបាទលោកស្រីនឹងឃើញថាវាមានការប្រែប្រួលម្ដងទៀតហើយបាទមានការប្រែប្រួលនៅទីនេះទៀតហើយបាទអញ្ចឹងសូមកុំមានការផ្លែកអារម្មណ៍ឬក៏មានការព្រួយបារម្ភនៅពេលដែលយើងឃើញអាប៊ូតុងទាំងអស់នេះប្រែប្រួលបាទក្នុងឧទាហរណ៍នេះខ្ញុំចាប់ផ្ដើមពីការកែប្រែចំណុចអញ្ចឹងយើងត្រូវចុចលើសញ្ញាខ្មៅដៃនេះដើម្បីរៀបចំខ្លួនកែប្រែចំណុច
នៅពេលដែលយើងចង់បន្ថែមចំណុចយើងចុចលើសំទុះនេះយើងត្រូវសិលេចយកទិន្នន័យនេះសិនបាទទិន្នន័យដែលយើងចង់កែរួចហើយបើកវាបាទបើសិនបើយើងចង់ថែមចំណុចអលូលោកស្រីចុចលើ add point feature នេះអលូលោកស្រីអាចចុចបន្ថែមលើចំណុចបាទនៅពេលដែលយើងបន្ថែមលើចំណុច QGIS នឹងឲ្យយើងបំពេញព័ត៌មានចូលទៅក្នុងតារាង attribute បាទតារាង attribute អលូលោកស្រីវាយបំពេញមកឧទាហរណ៍ថា school code ឬក៏ commune district អីតាមព័ត៌មានដែលយើងដឹងរួចហើយ click OK បាទក្នុងនេះខ្ញុំមិនបានបំពេញអ្វីទេទុកចំហចោលព្រោះគាត់ថាជាឧទាហរណ៍ទេនៅពេលដែលខ្ញុំចុច OK អលូលោកស្រីនឹងឃើញចំណុចថ្មីមួយដែលបានបង្កើតឡើងនៅទីនេះបាទប្រសិនបើយើងចង់រំកិលចំណុចទាំងនេះយើងអាចជ្រើសរើសយក move feature មកខ្ញុំសាលបងបាទបាទទាញបាទចំណុចមួយនេះយកទៅដាក់ទីតាំងផ្សេងបាទដើម្បីទាញវាយើងយកអា tonic pointer នេះមកដាក់ឲ្យចំពីលើចំណុចនេះចុចពីលើវាឬឲ្យអស់វាយកទៅដាក់ទីតាំងថ្មីឧទាហរណ៍ដាក់ត្រង់នេះបាទយើងអាចចុចលើវាមកអស់វាមកដាក់នៅទីនេះបាទអញ្ចឹងចំពោះការកែប្រែទិន្នន័យជាចំណុចអស់លោកលោកស្រីមិនសូវឃើញមានឧបករណ៍ច្រើនទេពីព្រោះចំណុចមិនមានការគូសវាអីច្រើនទេគឺមានតែការបង្កើតថ្មីការរំកិលបាទឬក៏ការគេហៅថា copy រួចហើយរំកិលបាទអញ្ចឹងបើខ្ញុំប្រើអានេះខ្ញុំចុចលើវាបាទខ្ញុំដាក់វាមកទីនេះអាចចំណុចចាស់អត់បាត់បង់ទេអត់រត់មកតាមទេមានន័យថាយើង copy វាយកមកដាក់នៅទីនេះអញ្ចឹងយើងបានពីរចំណុចបាទការកែប្រែទិន្នន័យចំណុចសាមញ្ញបាទសាមញ្ញអញ្ចឹងខ្ញុំមិនបង្ហាញឧទាហរណ៍វែងឆ្ងាយទេព្រោះវាមិនមានអ្វីវែងឆ្ងាយទេខ្ញុំជួនឧទាហរណ៍តែមួយទៀតទេឧទាហរណ៍ខ្ញុំបន្ថែមចំណុចមួយទៀតនៅត្រង់ណាមួយឧទាហរណ៍នៅទីនេះបាទឧទាហរណ៍ចំកណ្ដាលនេះនៅពេលដែលខ្ញុំចុចលើវាខ្ញុំត្រូវបំពេញព័ត៌មានទាំងអស់នេះអញ្ចឹងប្រសិនបើអស់លោកលោកស្រីមានព័ត៌មានគ្រប់គ្រាន់សម្រាប់បំពេញបាទសូមអញ្ជើញបំពេញចូលបាទឥឡូវឧទាហរណ៍ខ្ញុំបំពេញចូល province ម្ដុំនេះខ្ញុំគិតថាខេត្តកំពង់ធំឧទាហរណ៍អញ្ចឹងអស់លោកលោកស្រីអាចបំពេញកំពង់ធំបាទចូលមកបាទហើយនៅពេលហ្នឹងយើងអូខេទៅព័ត៌មានផ្សេងផ្សេងទៀតក៏ដូចគ្នាអញ្ចឹងដែរអូខេមកបាទលោកលោកស្រីនឹងបានចំណុចថ្មីមួយនៅទីនេះបាទនៅពេលដែលយើងកែសម្រួលទិន្នន័យរបស់យើងគួរតែរក្សាវាទុកជាប្រចាំបាទកុំចាំយើងកែឡើងច្រើនរាប់សិបនាទីហើយបានយើងរក្សាវាទុកជួនកាលម៉ាស៊ីនកុំព្យូទ័រមានបញ្ហាឬក៏ដាច់ភ្លើងឬក៏កម្មវិធីវា crash មានន័យថាវាជួបប្រទះបញ្ហាអ្វីដែលយើងបានកែប្រែហ្នឹងវាបាត់បង់អស់អញ្ចឹងគួរតែមានទម្លាប់មួយគឺសិនបើអ្វីដែលយើងកែប្រែហ្នឹងមានលក្ខណៈសមរម្យមកហើយបាទយើងគួរតែ save វាបាទហើយយើងគួរតែ save សម្រាប់មួយ layer នេះប្រសិនបើយើងបើកកែតែមួយ layer
បើសិនជាយើងបើកកែច្រើន layer យើងអាច save for all layer នេះបាទអញ្ចឹងសូមបង្កើតទម្លាប់មួយរក្សាទុកទិន្នន័យជាប្រចាំបាទហើយនៅពេលដែលយើងបញ្ចប់ការកែសម្រួលអស់លោកលោកស្រីត្រូវចុចលើសញ្ញាខ្មៅដៃនេះវិញដើម្បីបិទការកែសម្រួលបាទនៅពេលដែលយើងចុចវានឹងសួរយើងថាយើង save ឬក៏អត់បាទហើយថានេះជាឧទាហរណ៍ទេខ្ញុំមិន save វាទេអញ្ចឹងខ្ញុំលុបវាចេញវិញដោយប្រើពាក្យ discard នេះ discard មានន័យថាបោះបង់ចោលបាទអញ្ចឹងខ្ញុំមិនរក្សាទុកទេបាទចុះអស់លោកលោកស្រីបានឃើញពីការកែលម្អទិន្នន័យជាចំណុចបាទខ្ញុំនឹងបង្ហាញអំពីការកែលម្អទិន្នន័យជាពហុកោណបាទក្នុងពេលបន្តិចទៀតនេះបាទនៅក្នុងវីដេអូមួយទៀតបាទអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូមួយទៀតយើងកែទិន្នន័យជាពហុកោណទាំងអស់គ្នាបាទសូមអរគុណ។